ี่จะพลอยโจลมาสร้างวัดอัตเวียนี่จะคลองเทวัดสุดท้ายเป็นนี่กระพงอัตเวียดำเนินเตยวัดอัตเวียนี่จะปาระเวนวัดอัตเวียได้จะวัดประพุทธศาสนาปัจจัยนึกขังกราวนั่นก็มีนปราสาทโบราณมุ้ยได้ยังจังเตมือตาจีมอเตอร์เลอเพลได้สัตว์อ่ะจอยเอ้ยอ่ะสมโตนะยังแมนแมนเวียดนามมันแมนอยู่เตกรอนในช่องยีเลงนี่คือยีประสาทอัตเวียโอเคពេលនេះខ្ញុំបាទបានមកដល់ប្រាសាទវត្តអធ្វានៅពីខាងក្រោយខ្ញុំនេះប្រាសាទនេះគឺស្ថិតនៅភូមិក្រសាំងដរីងភូមិពោបន្ទាយជ័យខេត្តសៀមរាបគឺជីតាមបណ្ដោយមកស្ទឹងទីផ្សារចាស់មកនៅខាងស្ដាំដៃយើងនឹងឃើញខ្លងទ្វារវត្តអូខេចូលតាមភូមិមិនដល់នឹង10នាទីផងក៏មកដល់ប្រាសាទនេះហើយប្រាសាទនេះក៏សាងនៅពាក់កណ្ដាលសតវត្សរ៍ទី12បើតាមឯកសារមិនបានបញ្ជាក់ច្បាស់លាស់ទេប៉ុន្តែថាប្រហែលជាកសាងដោយព្រះបាទសូរ្យវរ្ម័នទី2ព្រោះអីប្រាសាទនេះគឺបែរមុខទៅទិសខាងលិចដូចនឹងប្រាសាទអង្គរវត្តដែរយើងចង់នឹងថាបើខើនៅខាងក្នុងប្រាសាទហ្នឹងនៅសល់ក្បូរបាច់រចនាស្អាតប៉ុណ្ណាតោះយើងទៅសុស្ដីជាវជាវមានដឹងថាប្រាសាទនឹងកសាងដោយក្សត្រអង្គណាទេតាមការស្រាវជ្រាវនៅក្នុងឯកសារប្រាសាទនេះបានកសាងដោយព្រះបាទសូរ្យវរ្ម័នទី2ប្រាសាទវត្តអធ្វាជាប្រាសាទដ៏ចំណាស់មួយស្ថិតនៅខាងលិចស្ទឹងសៀមរាបតាមបណ្ដោយផ្លូវទៅភ្នំក្រោមប្រាសាទនេះធ្វើអំពីថ្មភក់និងថ្មបាយក្រៀមដែលគេហៅថាថ្មភ្នំភ្លើងកសាងឡើងនៅសម័យកាលប្រហាក់ប្រហែលនឹងប្រាសាទអង្គរវត្តគឺពាក់កណ្ដាលសតវត្សរ៍ទី12ក្នុងអំឡុងឆ្នាំ1113ដល់1150ក្នុងរាជការព្រះបាទសូរ្យវរ្ម័នទី2ដំបូងឡើយប្រាសាទនេះកសាងឡើងសម្រាប់ឧទ្ទិសដល់ព្រហ្មញ្ញសាសនាប៉ុន្តែក្រោយមកទៀតតាមភស្តុតាងបង្ហាញថាប្រាសាទវត្តអធ្វាត្រូវបានប្រើប្រាស់ក្នុងមុខងារពុទ្ធសាសនាអស់រយៈពេលជាច្រើនឆ្នាំហើយភាគច្រើននៃសិលាចារឹកទាំងនោះបានចារនៅក្នុងអំឡុងសតវត្សរ៍ទី12ទីនេះប្រាសាទវត្តអធ្វាអូខេប្រាសាទនេះធ្វើពីថ្មភក់ហើយនឹងថ្មបាយក្រៀមតោះទៅមើលទាំងអស់គ្នានេះទូប៉មកណ្ដាលដែលយើងដើរចូលទៅទីនេះគឺជាទូប៉មកណ្ដាលនៃប្រាសាទវត្តអធ្វាហើយនេះគឺជាប្រាសាទកណ្ដាលតែមានកំពូលស្ដៀងនឹងប្រាសាទអង្គរវត្តឃើញថាប្រាសាទនេះមិនសូវមានក្បូរក្បាច់រចនាមិនសូវមានចម្លាក់ប៉ុន្មានទេគឺឃើញតែមានតែរូបទេពអប្សរាមួយគូនេះដែលនៅល្អហើយក៏មានការដាប់ខូចមុខខូចមាត់បន្តិចបន្តួចដែរចឹងហើយណាអឺសាឡា